នៅពេលដែលកូនយើងដើរផ្លូវខុសតើជាកំហុសរបស់អ្នកណាកំហុសរបស់កូននឹងឬក៏ជាកំហុសឪពុកម្ដាយជម្រាបសួរ សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Oceanic Beauty វីដេអូថ្ងៃហ្នឹងគឺខ្ញុំធ្វើដើម្បីឆ្លើយតបទៅនឹងខមមិនជីច្រើនរបស់បងប្អូននិយាយទៅវីដេអូនេះខ្ញុំធ្វើគឺកម្រិតខ្ញុំបងប្អូនប្រហែលជាអាចមានកម្រិតផ្សេងពីខ្ញុំប៉ុន្តែមកកត់ថាការចែករំលែកគឺជាវប្បធម៌មួយដែលល្អយើងស្្នាប់កម្រិតគ្នាទៅវិញទៅមកណាអឺកម្រិតខ្ញុំអាចនឹងខុសពីកម្រិតបងប្អូននិយាយទៅគឺប្រហែលថ្ងៃមុនហ្នឹងแอดមីនខ្ញុំក៏បានផុស topic មួយតាក់តងទៅនឹងពួកមក តំណែងតំណងរវាងឪពុកម្ដាយនិងកូនប៉ុន្តែចៃដន្ននោះគឺមានកំហុសមួយត្រង់ថាដាក់រូបប្អូនស្រីដែលគាត់នៅក្នុងប៉ាក់នោះអញ្ចឹងណាគំនិតនៃការផុសហ្នឹងគឺចែកនៅពេលដែលអឺគាត់និយាយថានៅក្នុងផ្ទះកូនដើផ្លូវខុសអីចឹងណាជុំកាលវាអាចមកវិច្ចាកនៅក្នុងផ្ទះហ្នឹងគឺមានសម្ពាធឪពុកម្ដាយធ្វើផ្ដល់សម្ពាធដល់កូន stress បំផាក់ចិត្តអត់សុភាយចិត្តតែដល់ពេលកូននឹងចេញទៅក្រៅផ្ទះដើរជាមួយមិត្តភក្តិ ក្រំអីផ្សេងៗទៅធ្វើឲ្យខ្លួននឹងស្របាយចិត្តដល់ពេលអ៊ីចឹងទៅសធម្មតាមនុស្សចូលចិត្តនៅកន្លែងណែធ្វើឲ្យខ្លួនឯងស្របាយចិត្តប្រសើរជាងនៅកន្លែងណែតបប្រម៉ាល់មានសម្ពាធអ៊ីចឹងហើយបានគេជ្រើសរើសផ្លូវហ្នឹងអ៊ីចឹងហើយណាក្នុងកណ្ដ័យដែលគាត់ផុសហ្នឹងគឺអត់មានគោបំណងសម្ដៅតែលើបាក់ទេគឺសម្ដៅទៅលើគ្រប់សពបែបយ៉ាងខ្មេកដែលដៅផ្លូវខុសជួអគ្រឿងងៀនបងធំបងតូចជើងកាងអីផ្សេងៗទាំងអស់ណា អញ្ចឹងសូមបងប្អូនបែងចែកផ្ដាច់កឡៃនឹងកុំឲ្យយោងទៅទៅតាមខណ្ឌដល់ពេកកុំឲ្យតោផ្ដោតទៅលើបងអូនស្រីម្នាក់នឹងទៅលើប៉ាអ៊ីចឹងណាខ្ញុំសម្ដៅទូទៅទាំងអស់និយាយទៅអានខមមិនឲ្យខមមិន80ទៅ85% និយាយមកស្ដៀងស្ដៀងគ្នាមែនតើគឺគាត់លើកឡើងមកថៃគ្មានអពុកម្ដាយណាដែលមិនឆ្លងកូនទេចាខ្ញុំគាំទ្រគឺគ្មានអពុកម្ដាយណាដែលមិនឆ្លងកូនទេអ្នកខ្លះលើកឡើងមកថាងអខំពពុះចិញ្ចឹមកូនពពុះ9ខែ10ថ្ងៃធ្វើការគ្រប់បែបយ៉ាងហត់នឿយអីចឹងណាស្ដីឲ្យវាតិចតួអីមិនបានបែបមិនចឹង ខ្ញុំចង់សួរទៅបងប្អូនវិញថានៅពេលដែលកូនបងប្អូនដើរផ្លូវខុសធ្លាក់នៅក្នុងរណ្តៅអីមួយមិនថាគ្រឿងយានមិនថាអីទៅតាមប ක් ពួកអីក៏ដោយតើអ្នកណាអ្នកបំផាក់ចិត្តបងប្អូនអ្នកបំផាក់ចិត្តឬក៏អ្នកតន្ត្រីគេមកបំផាក់ចិត្តជាមួយបងប្អូនគ្មានអ្នកតន្ត្រីណាគេមកបំផាក់ចិត្តជាមួយយើងជាងយើងដែលជាឪពុកម្ដាយនេះទេអញ្ចឹងបើសិនជាបងប្អូននៅតែប្រកាន់គំនិតថា អឺអីខំចាំ9ខែ10ថ្ងៃអញខំធ្វើការហត់ចង់ងាប់អឺអញខំមកគេលះបងត្រុកបែបយ៉ាងដើម្បីវាស្ដីវាទីទួយមិនបានកំណត់ដែលពួកគាត់ខមមិនភ័យច្រើនថាការផុសរបស់ខ្ញុំហ្នឹងឬក៏បោះแอดមីនព្រោះឲ្យ credit ទៅแอดមីនគឺអឺ ព្រោះតែអីគេចិញ្ចឹមកូនបែបសម័យថ្មីតម្រឹះកូនអ៊ីចឹងណាស្ដីប្រហែលនេះស្ដីហិបាននេះកុំទាន់ចាំខ្ញុំនិយាយបើយើងនៅប្រកាន់គំនិតអ៊ីចឹងគឺវាអត់កើតទេពីព្រោះគឺវាអាចដោះស្រាយបញ្ហាបានទេ គំនិតតំនងរវាងអពុកម្ដាយហើយនឹងកូនគឺវាពោលពេញទៅដោយមโนសេចកេតនាធ្វើអ្វីក្តោយតាមមានមโนសេចកេតនាខ្លាំងពេកគឺធ្វើឲខួរក្បាលនិងពិបាកវែងចិត្តខុសនឹងត្រូវខ្លាំងណាស់ឥឡូវខ្ញុំលើកឧទាហរណ៍មួយឲ្យងាយស្រួលយល់ទៅដល់បងប្អូនគឺគ្រូបង្រៀនហើយនឹងសិស្សដោយមិនដាច់ដែលហៅថាគ្រូឡអគ្រូឡអគឺជាគ្រូដែលលះបង់គ្រប់បែបយ៉ាងដើម្បីសិស្ស គ្រូដែលខិតខំប្រឹងប្រែងដើម្បីសិស្សគ្រូដែលហ៊ានលះបង់ជីវិតដើម្បីសិស្សឬក៏មិនមិនមែនទេអ្នកនាងអើយអ្នកនាងត្រូវយល់គ្រូល្អគឺជាគ្រូដែលមានសមត្ថភាពធ្វើឲ្យសិស្សយល់អំពីអ្វីដែលខ្លួនឯងបានបង្រៀនយល់អំពីអ្វីដែលខ្លួនឯងនឹងចង់ឲ្យសិស្សនឹងទទួលបានយកបាននិងមិនគេហៅគ្រូល្អឪពុកម្តាយក៏ដូចគ្នាដែរបើមិនជាឪពុកម្តាយស្លាញ់កូនលះបង់គ្រប់ทรัพย์បែបយ៉ាងដើម្បីកូន ប្រឹងខ្លាំងណាស់ប៉ុន្តែនេះម្ខាងនេះមើលអត់ឃើញទេមើលมันឃើញពីគុនតម្លៃមើលมันឃើញពីការលះបងមើលมันឃើញពីទឹកចិត្តស្រឡាញ់គឺអត់មានន័យទេដូចស្នេហាតែមួយខាងអញ្ចឹងស្នេហាតែម្ខាងទោះបីប្រឹងលះបងយ៉ាងណាបើម្ខាងទៀតគេអត់ដឹងគឺអត់មានតម្លៃទេគ្រូដូចកូនទៅពុកម្តាយគឺអញ្ចឹងដែរខ្ញុំដឹងអ្នកអស្ចារ្យចេះមក គឺថាគ្នាទៅពួកម្ដាយណាដែលមិនឆ្លាញ់កូនទេឪពុកម្ដាយលះបងធ្វើការហត់នឿយខ្លាំងណាស់ស្ដីឲ្យវាតិចតួចមិនបានដែរចាវាបានអត់អីទេប៉ុន្តែទៅពេលដែលកូនយើងដើរផ្លឹកយើងឲ្យតែពេលមានបញ្ហាយើងឲ្យតែប្រកັນកណិតនឹងកូនយើងដើរផ្លូវខុសគឺអត់មានណាគេមកប៉ះពាល់ចិត្តជាមួយយើងទេគ្រូបង្រៀនសោះឪពុកម្ដាយប្តីប្រពន្ធគឺមានរណងមួយនៅកណ្ដាលអញ្ចឹង ដើម្បីឲ្យកូនដើរផ្លូវត្រូវដើម្បីឲ្យកូនយល់ពីសេចក្តីស្រឡាញ់របស់យើងយល់ពីការលះបង់របស់យើងប្តីយល់ពីការស្រឡាញ់របស់ប្រពន្ធប្រពន្ធយល់ការស្រឡាញ់របស់ប្តីគឺត្រូវតែបំផៃរណាំងនៅកណ្តាលនឹងឲ្យយើងយល់ចិត្តគ្នាទៅវិញទៅមកឪពុកម្តាយនិងកូនប្តីប្រពន្ធឯកតារគ្រូសិស្សកណ្តាលណាអញ្ចឹងធ្វើមិនខ្ចីទៅអាចបំផៃរណាំងនៅកណ្តាលនឹងបានគឺវិធីសាស្ត្រអត់មានអីពិបាកទេគឺ ការនិយាយស្ដីសន្តានារវាងគ្នាទៅវិញទៅមកយល់ចិត្តគ្នាឲ្យតម្លៃគ្នាណាមនុស្សតែយើងទៅមើងងាយគេបបស្ដីបតោចជេបថាវកាកទៅទួយោអត់បានទេគំថាឡើយកូនខ្មែរអញ្ចឹងយើងត្រូវមានការនិយាយស្ដីតំណាក់តំណងដោយមានការគោរពគ្នាទៅវិញទៅមកទើបម្ចាស់នេះនឹងគូនយើងខ្មែរជាងយើងកដោយកាលណាយើងគោរព ច earth... <cly> mind... <wine> <Life> <jewelry> <Darwin> <untoSean neiDieP> េះគោរពក្មេងក្មេងក៏ចេះគោរពយើងហើយក្មេងនឹងចេះគោរពអ្នកតន្ត្រីដែរហើយមានបងប្រុសម្នាក់គាត់ខមិនថាមកយកអវបធរបរទេសមកអីមកបរិញ្ញខ្មែរអីអត់ប្រយោជន៍អីចឹងណាខ្ញុំចង់និយាយថាការនិយាយស្ដីជាមួយកូនតํานេតំណងជាមួយកូនមិនចាំបាច់តតែផ្អែមល្ហែមលលួយក្នុងដោយដូចគេដូចយើងឃើញក្នុងសមបណ្ដាញសង្គមទេមកចាអូកូនសម្លាញ់កូនកូនបើកូនមាស ឬកតែងអវ័នឲ្យកូនគ្រប់សពបែបយ៉ាងតាមអ្វីដែលកូនចង់បានទេអាហ្នឹងគេហៅទំនើងហីធ្វើឲ្យក្មេងនឹងខូចมันចាំបាច់រលួយហីទេมันចាំបាច់កូនសម្លាញ់កូនហីខ្ញុំនៅស្រុកស្ណែខ្ញុំចេះប្រើសម្ដីផ្អែមល្ហែមហីអត់មានចាំបាច់តាល់តែប្រើសម្ដីផ្អែមល្ហែមទេគឺយើងជាយើងធម្មតាឪពុកម្ដាយខ្ញុំគឺមិនដ ਾਇ លប្រើសម្ដីផ្អែមល្ហែមឬក៏ហៅកូនកូនសម្លាញ់គឺអត់ដ ਾਇ លទេប៉ុន្តែគ្រួសាររបស់ខ្ញុំគឺយល់ចិត្តគ្នា អ្នកខ្ញុំគឺដឹងពីការលះបង់របស់ម្ដាយខ្ញុំម្ដាយខ្ញុំគឺយល់ពីកូនទាំងអស់គ្នាបងប្អូនគឺស្រឡាញ់គ្នាខ្លាំងដោយសារអីដោយសារយើងយល់ពីគ្នាតំញាក់ឥឡូវខ្ញុំលើកឧទាហរណ៍រវាងទ្រង់នៃការតំញាក់តំណងគ្នាបែបម៉េចឧទាហរណ៍ថាកូនទិញ iPhone ឥឡូវ iPhone 14ទៅពិតមែនហ៎អញ្ចឹងទិញ iPhone 14ឪពុកម្ដាយភាកជ្រាយបើសិនជាគាត់អាចចង់ទិញឬក៏អត់សូវមានលុយក៏ជាទេគ្មានលុយក៏មានលុយទិញទេប៉ុន្តែអ្នកអគ្នាដែលដឹងថាកូននឹងវាបានខើញយើងមានលុយនៅក្នុងក្របោបក្នុងអី អញ្ចឹងវាគិតថាចេងមានលុយប៉ុន្តែថាអត់លុយហើយអាចចង់តែញឲ្យអញ្ចឹងណាអញ្ចឹងតើតំណាក់តំណងបែបម៉េចទៅល្អសម្រាប់ក្មេងយើងអាចមានការនិយាយស្ដីមិនចាប់ឲ្យរលួយស្អីទេគ្រាន់តែថាអឺលុយមកមានប៉ុន្តែគឺលុយហ្នឹងគឺຕົកអឺតែញមហូបអាហារឲ្យត្រូវបង់ទឹកបង់ភ្លើងហើយក៏ អឺមួយចំណែកយើងត្រូវសំទុកណាព្រោះលុយបើសិនជាយើងមិនសំបកកណីណាយើងមានបញ្ហាគ្រោះណាចរាចរឬក៏មានបញ្ហាចៃដននៃកើតឡើងយើងត្រូវការលុយយើងអត់មានលុយយើងទៅដាវខ្ចីគេគឺប្រមាណណាស់ឥឡូវកូនឯងសម័យមើលបើសិនជាម៉ែឲ្យកូនឯងទៅខ្ចីលុយមិត្តភក្តិកូនឯងនៅសាលារៀនកូនឯងហ៊ានខ្ចីអត់យើងខ្មាស់គេពេលយើងຫາຫມត់ខ្ចីលុយគេអញ្ចឹងក្មេងយល់ថាលុយយើងមានប៉ុន្តែយើងត្រូវការបាយចៃច្រើនចំណែកអញ្ចឹងកូនឯង ធំឡើងក្ដៅកូនឯងត្រូវចេះគិតថាអឺពេលយើងមានលុយយើងមិនមែនចាយហឹសហាទាំងអស់ទាំងអស់ទេអានឹងគឺជាការសន្តិនិកមួយដែរបរិញ្ញគូនដែរឲ្យកូនយល់ពីការទុកដាក់លុយកាក់យើងត្រូវមានអាទុកសន្សំខ្លះទុកចំណាយខ្លះអញ្ចឹងណាអឺ ហើយយើងក៏អាចសួរដែរថាយើងយក iPhone 14មកធ្វើអីពីមុនយើងអត់មាន smartphone ប្រើឬក៏មិនបើសិនយើងត្រូវការដើម្បីរៀន online ដើម្បីអីយើងអាចបទុព្ភបន្ថយគ្នាមកនៅត្រឹម Oppo ហើយបានណត់ឬក៏ iPhone សេរីចាស់ហើយបានណត់ធម្មតាឪពុកម្ដាយកូនប្តីប្រពន្ធគឺត្រូវការការ compromise ឧទាហរណ៍ឪពុកម្ដាយចង់បាន10កូនចង់បាន10ពីទី10ឪពុកម្ដាយមានត្រឹម5ហើយទៅយើងនិយាយភាសាគ្នាដោយស្រួលបួលគ្រប់គ្នាទៅវិញទៅមក ជាតែធម្មតាមានការមើងងាយអីទាំងអស់ហើយមិនអាចជុំគ្នានៅ7អញ្ចឹងយើងសម្រាប់នៅ7ទៅឧទាហរណ៍ខ្ញុំហើយនៅអាដាមយើងមិនមែនខ្ញុំមិនមែនស្រឡាញ់គ្រប់กายវិការ100%របស់គាត់ទេគាត់ក៏មិនស្រឡាញ់ខ្ញុំគ្រប់តម្រងដែរក៏មានចំណុចណាទៅផ្នែកដែរណាប៉ុន្តែយើងខំប្រមៃមិនន័យថាយើងលះបង់តិចម្នាក់ តាមបបីតដល់ចំណុចមួយគ្នាមនុស្សណាល្អអត់ខចោះឯអ្នកខ្ញុំហេជាផ្សេះបើយើងនៅជាមួយគ្នានៅផ្ទះជាមួយគ្នាសូម្បីបងប្អូនក៏ដល់គេនិយាយថាចាននៅក្នុងរៀវឯតាំងតាមានតាគូសហីអញ្ចឹងណាអញ្ចឹងគឺយើងត្រូវចេះខំប្រមៃទៅវិញទៅមកឥឡូវខ្ញុំលើកឧទាហរណ៍មួយទៀតឪពុកម្តាយណាចង់ឲ្យកូនខ្លាយជាបាជិវចៈបណ្ឌិតរៀន8មានបងប្អូនមួយអ្នកដែរដែលគាត់ខមមិនច្រើនដែរ comment ថាគាត់មានសម្ពាធអពុកម្ដាយគាត់ប្រៀបធៀបគាត់ជាមួយនឹងកូនគេអីចេះចោះអ្នកគ្រាអាន comment ហ្នឹងដោយខ្លួនឯងខ្ញុំខ្ញុំអត់សូវចាំទេខ្ញុំដាក់ឲ្យអានក្នុងអ្នកឯងស្កប់វីដេអូហ្នឹងហើយអាន comment ហ្នឹងទៅអ្នកគ្រាដឹងហីអាហ្នឹងកំដិតខ្មែងកូនมันអពុកម្ដាយចង់ឲ្យកូនរៀនប៉ែតដល់កូនខាតរៀនទេអញ្ចឹងយើងអាចໃຫយគ្នានេះដល់ខ្ញុំໃຫយអញ្ចឹងអាកាលនិយាយស្ដីទំនាក់តំណោខនសេសិនហ្នឹងគឺសំខាន់ណាយើងໃຫយគ្នាថាម្ដាយចង់ឲ្យកូនឯងរៀន ពេតដោយសារតែគិតថាអនាគតទៅល្អរော်លួយបានចឹងអនាគតទៅកូនឯងអាចរស់ស្រួលហើយមានមុខមាត់ដល់ផ្ទះដល់ឪពុកម្ដាយហើយអាចជួយមើលគ្រួសារយើងបានដែរ អញ្ចឹងយើងស្ដាប់កូនវិញកូនអត់ចង់រៀនប៉ែតមូលហេតុអីកូនថាអឺដោយសារតែខ្ញុំអត់ចេះខាងជីវវិទ្យាទេខ្ញុំរៀងខ្សោយណាស់បើខ្ញុំទៅរៀននឹងខ្ញុំអាចរៀនអត់តន់គេទេខ្ញុំអត់ចេះហើយខ្ញុំអត់ចូលចិត្តខាងហ្នឹងខ្ញុំខ្លាចឈាមខ្ញុំអីចឹងទៅប៉ុន្តែខ្ញុំឧទាហរណ៍ថាខ្ញុំចូលចិត្តរៀន IT ខ្ញុំប្រកែកណិតអញ្ចឹងបើសិនជាខ្ញុំទៅរៀន IT ខ្ញុំប្រហែលនៅក្នុងលំដាប់តែបើឲ្យខ្ញុំទៅរៀនប៉ែតខ្ញុំនៅលំដាប់ក្រោមគេហើយទោះបីជាខ្ញុំទៅរៀន IT ក៏ដោយអញ្ចឹងគឺ ខ្ញុំនៅតែខ្ញុំគិតថាអនាគតរបស់ខ្ញុំនៅតែអាចរលុយបានចាំខ្លួនរស់ស្រួលមិនឲ្យគាត់មិនមិនឲ្យពុកម្ដាយបារម្ភឬពិបាកទេអញ្ចឹងយើងនិយាយគ្នាខំប្រមៃពុកម្ដាយត្រូវគិតដែរថាប៉ែតហ្នឹងគឺជាក្តីសុបិនរបស់ពុកម្ដាយទេមិនជាក្តីសុបិនរបស់កូនទេអញ្ចឹងយើងមិនបខំកូនឲ្យទៅបំពេញក្តីសុបិនរបស់យើងទេណាអញ្ចឹងមិនក៏យើងមិនសម្រាប់ខ្លួនឯងតែអញ្ចឹងណាអញ្ចឹងយើងត្រូវគិតដែរថាឲ្យតែយើងចង់បានហ្នឹងតើវាជាក្តីសុបិនរបស់កូនណត់ អានឹងមួយណាយើងខំប្រមៃគ្នាស្វែងយល់ចិត្តគ្នាហើយមួយទៀតបើមិនជាអ្នកទាំងអស់គ្នានិយាយជាមួយកូនតើមានវិធីសាស្ត្រអីនិយាយជាមួយកូនឲ្យកូននឹងបើកចិត្តនិយាយក្មេងខ្លាចបើកចិត្តនិយាយទេព្រោះតែឯមិនឪពុកម្ដាយនឹងឧទាហរណ៍ថាពេលយើងនិយាយមួយគ្នាបើយើងឲ្យគាត់ចង់ស្ដាប់កម្រិតគាត់យើងត្រូវដាក់ម៉ៅចិត្តស្ដាប់ទោះបីជាគាត់និយាយមកយើងមិនពេញចិត្តក៏ដោយគឺយើងត្រូវតែស្ងាត់ហើយគោរពគោរព មិនមែនហើយមិនគោរពអោលំតូនទេយើងគោរពការនិយាយស្ដីហើយនឹងគម្រប់គោរពគរពគរពគំនិតរបស់ក្មេងយើងមិនមែនគួរតែនិយាយព្រ្លាមហីអានេះនិយាយមកអញស្ដាប់មិនបានសោះហើយកណិតហ្នឹងភ្លើភ្លើចេះឲ្យទៅណារួចហើយធំតែឲ្យរស់ស៊ីស្អីឲ្យក្រមកលះហាមជីវិតតើការណាក្មេងគួរតែនិយាយប្រាប់ពីគំនិតរបស់ខ្លួនទៅយើងព្រ្លាមយើងចាប់ផ្ដើមចេញអញ្ចឹងជេអញ្ចឹងព្រ្លាមថ្ងៃក្រោយគឺសួរគេគេ lain និយាយឯងម៉េចថាកូនយើងឯង យើងទៅជួបមិត្តភក្តិណាយើងគ្រាន់តែប្រាប់មិត្តភក្តិយើងទៅគ្រួសាររៀនពិបាកបន្តិចមួយរយៈហ្នឹងអត់លុយអីចឹងណាស្រាប់ស្អែកឡើងទៅលើដល់អ្នកផ្សេងឬក៏មិត្តភក្តិយើងចាប់ដើមនិយាយអីឲ្យខលឃើញធ្វើការចង់ងាប់មួយថ្ងៃមួយថ្ងៃពីរអ្នកប្តីប្រពន្ធហ្នឹងអត់លុយចាយឯងងាប់អញណាដល់ធ្វើស្អីថ្ងៃក្រោយគឺយើងឡើងយករឿងហ្នឹងទៅប្រាប់គេឲ្យហើយបើមិត្តភក្តិហ្នឹងនិយាយដើមយើងពីក្រោយទៀតក៏យើងយកអីអញ្ចឹងទៀតថ្ងៃក្រោយគឺយើងឡើងនិយាយឯង ក្មេងគឺដូចគ្នាណាយកចិត្តគេមិនដាក់ចិត្តយើងណាអញ្ចឹងយើងឲ្យគាត់និយាយអស់ទៅហើយយើងប្រាប់ពីកំណត់បស់យើងវិញបន្ទាប់មកអូម៉ាថាកូននឹងចង់ធ្វើតែ3 5ឯងពុកម្ដាយចង់ឲ្យបាន10អញ្ចឹងយើងខំប្រមាៃទៅ7 7កន្លះអីចឹងទៅវាបានយឹតយោងគ្នាសំខាន់គឺការនិយាយគ្នាទៅវិញទៅមកណាយកបើសិនជាខ្ញុំគិតថា បាទសិនគឺយើងគ្មានការនិយាយឲ្យកំពេញថាចេះខ្មែងណាយើងឲ្យខ្មែងមានការសិក្សាច្រើនមែនតែននៅបរទេសឲ្យខ្មែងចេះវិភាកចេះវាយតម្លៃហើយនឹងទទួលខុសត្រូវលើជីវិតរបស់ខ្លួនណាសុកយើងសុកចិត្តប្រាប់ទៅវិញដោយថាកុឲ្យកូនទទួលខុសត្រូវលើអីមួយអញ្ចឹងយើងពេលដែលគាត់ អឺតើໂຕកំពុងតែໂຕខុសត្រូវលើបន្ទុកហ្នឹងយើងអាចជួយណែនាំគាត់វិញបានដែរមិនបាច់ប្រាប់តែគុំធ្វើឬក៏ធ្វើឯងយើងគាត់ណែនាំឲ្យត្រូវធ្វើចេះខ្លួនឯងត្រូវធ្វើចេះអញ្ចឹងគឺធ្វើឲ្យក្មេងធំឡើងមានទំនួខុសត្រូវខ្ពស់ហើយហ្នឹងចោគជ័យនៅក្នុងសង្គមច្រើនជាងណាយើងមិនមែនឪពុកម្ដាយភាកច្រើនគឺចូលចិត្តការពារខ្លួន អត់ន័យអត់អីទេគឺការពៀកូនខ្លាចកូននឹងបបាក់ខ្លាចកូននឹងមានគ្រោះថ្នាក់ខ្លាចកូនចេះខ្លាចកូនចោះហើយអត់ន័យអត់អីទេអត់មានបោកស្រាយអត់មានអីណាដល់ពេលចឹងទៅកាលណាយើងខ្លាចពេកយើងហាមនេះហាមនោះហាមនេះហាមនោះក្មេងគឺកាន់តែចង់ធ្វើហើយគឺអត់ដូចអ្វីដែលយើងចង់បានទេមានអ្នកខ្លះទៀតគាត់ខមមិននៅក្នុងផុសមួយហ្នឹងថា ហេតុអីក៏សម្ដីចិញ្ចឹមមកដាក់បន្ទុកទៅដល់ឪពុកម្ដាយខ្លាំងម្លេះដោយដាក់បន្ទុកគូហិតពេជិ៍ទេអ្នកនាងអត់គ្នាការដែលអ្នកនាងអត់គ្នាយកកូនយកកូនចិញ្ចឹមមកភ្លាមគឺជាបន្ទុកកូនគឺជាបន្ទុកយើងជាឪពុកម្ដាយត្រូវមានទំនួលខុសត្រូវខ្ញុំក៏មិនប្រាប់វិញថាបន្ទុកច้าមិនមែនអត់បន្ទុកទេទី1កើតមកភ្លាមដូចអ្នកនាងនិយាយចឹង9ខែ10ថ្ងៃប្រហាក់ប្រហែលគ្រប់យ៉ាងអាហ្នឹងมันបន្ទុកបងអ្នកនាងអ្នកនាងលះបង់ប្រហាក់ប្រហែលកមុនអ្នកនាងមិនបានប្រហាក់ណា បន្តមកអញ្ចឹងហោស៊ីនចាំចង់ឲ្យតារៀននៅសាលាល្អល្អព្រឹងចង់ងប់លុយទៅបង់សាលាថ្លៃថ្លៃកូនរៀនបន្ទុកមួយទៀត2ហើយបើចង់ឲ្យកូនដើរផ្លូវល្អចង់ឲ្យកូនបានជោគជ័យក្នុងជីវិតបន្ទុកមួយទៀត3កូនគឺចង់ញ៉កូនគឺជាបន្ទុកប៉ុន្តែគាត់ថាកូនក៏វាធ្វើឲ្យយើងសុភាយចិត្តអ្នកអ្នកនរនេះមានមានកូនគឺដឹងហើយមិនថាបន្ទុករហូតដែរបន្ទុកសកាត់លើយើងរហូតគ្មានភាពរីករាយទេបើមិនចឹងគេលែងយកកូនហើយតែត្រូវដឹងថា កូនគឺជាបន្ទុកហើយនឹងតំណូលខុសត្រូវរបស់យើងបាទយើងមិនចង់បានបន្ទុកទេកុំយកកូនណាកុំយកកូនហើយមានបងប្អូនមួយចំនួនទៀតមកភាកទួយដែរដែលគាត់ខមមិនថាពេលមានកូនទៅដឹងហីឃើញខាងខ្ញុំទៅផ្សេងអញ្ចឹងគិតថាអឺมันអត់ដឹងអីប្រហុសថាมันទាន់មានកូនអញ្ចឹងมันបានយល់ពីក្តីស្រឡាញ់របស់ឪពុកម្ដាយខ្ញុំយល់អឺมันបាក់ខ្ញុំគិតថាចំពោះខ្ញុំផ្ទាល់ ខ្ញុំមិនចាំបាច់ទៅដុតខ្លួនឯងឬក៏ទៅរូលភ្លើងឲ្យអលាកស្បែកខ្ញុំមកខ្ញុំដឹងតែភ្លើងក្តៅទេចំណេះចំណាញទាំងអស់ការនិយាយស្ដីតំណាក់តំណងជាមួយ Khmer របស់ផ្សេងផ្សេងទាំងអស់នឹងស្នៃហាអីក្តៅគឺសឹកតែជាជំនាញដែលយើងអាចរៀនបានទាំងអស់យើងមិនចាំបាច់ទាល់តែមានកូនផ្ដាល់បាំងដឹងនោះទេខ្ញុំចង់និយាយចំណងមួយហើយមួយទៀតនៅមានបងប្អូនមួយចំនួនគាត់ខមមិនណៃថាដោយសារគាត់នៅជនបទ គាត់អត់សូវមានចំណេះដឹងទេអញ្ចឹងគាត់មិនអាចបង្រៀនកូនគាត់បានប្រ bxa ក្នុងការញយស្ដីខ្ញុំដូចខ្ញុំនិយាយខាងលើទី1ចង់និយាយជាមួយកូនខ្មែងអីក៏ដោយគឺយើងឲ្យគាត់ញយពីកម្រិតរបស់គាត់ហើយយើងចែកដំណ Lifecycle របស់យើងដល់គ្មានការវាយដំណ ্লাই អឺត្បិតយើងមិនបានរៀនសូត្រកណ្ដោយើងកុំដូចខ្ញុំនិយាយគ្រាន់តែកូនញយទីនេះអានេះភ្លើគិតមកល្ងងងសោះយើងកុំនិយាយអញ្ចឹងយើងស្ដាប់គាត់ហើយយើងប្រាប់ពីកម្រិតយើងទៅវិញហើយយើងរងចំណុចកដាលមួយមួយទៀត គ <cư> bon ឺទោះបីជាបងមិនបានរៀនសូត្របានខ្ពងខ្ពស់ថ្នាក់លំដាប់បណ្ឌិតអនុបណ្ឌិតអីក៏ដោយប៉ុន្តែបងមានមេរៀនជីវិតច្រើនដែលបងជួបប្រទេសតាំងពីក្មេងកន្លងមកគឺសិតតែអាចបងរៀនកូនបានទេមិនចាំបាច់តតែមានចំណេះដឹងខ្ពងខ្ពស់ទើបអាចបរៀនកូនបានទេហើយមួយទៀតមានបងប្អូនខ្លះគាត់សួរខ្ញុំថាចេះខ្ញុំចាយម្លែកពីសភៅ PA អញ្ចឹងណាគាត់សួរខ្ញុំថាអឺ គាត់ចង់អានសភៅតែគាត់គូអានសភៅអីបើសិនជាបងប្អូនមានកូនហើយចង់យល់ពីកូនយល់ពីការបង្រៀនកូនយល់ពីការនិយាយស្ដីទៅតែងសភៅຈັດវិជាតកតងទៅនឹងក្មេងទៅការនិយាយស្ដីមួយកូនការបង្រៀនកូនការអីផ្សេងផ្សេងគឺអានសភៅនឹងទៅគឺចេះហើយមានច្រើនណាស់អ្នកនរគ្នាសភៅខ្លះ គេចំណាយពេល20 30ឆ្នាំធ្វើការស្រាវជ្រាវទៅលើក្មេងក្មេង410ក្រមតាំងពីក្មេងនឹងអាយុមកខួបរហូតដល់ក្មេងអាយុ30ឆ្នាំណាសភៅគេល្អល្អច្រើនណាស់ហើយខ្ញុំចង់បញ្ជាក់ម្ដងទៀតថាខ្ញុំមិនបាច់ទៅដុតខ្លួនឲ្យរលាកភ្លើង man ខ្ញុំដឹងតែភ្លើងក្តៅទេចំណេះដឹងទាំងអស់ហ្នឹងគឺសិតតែអាចរៀនបានអញ្ចឹងវីដេអូហ្នឹងខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនមានអ្វីបន្ថែមទៀតបងប្អូនអាចខមមិនបាន ជួនកាលកម្រិតរបស់ខ្ញុំអាចខុសពីកម្រិតរបស់បងប្អូនប៉ុន្តែអាដល់វាជារឿងធម្មតាទេដែលមនុស្សគ្មានកម្រិតខុសគ្នាមនុស្សយើងมันអាចមានកម្រិតដូចគ្នាបានទេដូចអ្នកខ្លះចូលចិត្តរូលីនអ្នកខ្លះមិនចូលចិត្តកញ្ញារូលីនអ្នកខ្លះចូលចិត្តទេបើប្រឹកអ្នកខ្លះមិនចូលចិត្តទេបើប្រឹកព្រោះយើងមានកម្រិតខុសៗគ្នាខ្ញុំគាត់តែចង់ចែករំលែកពីកម្រិតមួយ របស់ខ្ញុំតែប៉ុណ្ណោះហើយណាមួយការនិយាយស្ដីក៏សូមអរគុណដល់បងប្អូនជាច្រើនដែលគាត់ខមមិនគឺមានក្រមសិលធម៌ខ្លាំងមែនតែនជាអ្នកចេះដឹងចំណាយបងប្អូនមួយចំនួនវិញ គឺចេញមកចេចេញមកអីអញ្ចឹងចំពោះខ្ញុំខ្ញុំអត់ប្រកាន់ទេប៉ុន្តែអញ្ចឹងប្រាប់បងប្អូនថាការនិយាយស្ដីរបស់យើងគេហៅសម្ដីសអជាតិមីជាតិសអពូចហ្នឹងបើការណាយើងចេញមកចេយើងអីចេញមកគ្មានហេតុផលគឺគេមានតែវិតម្លៃយើងទៅតាមនឹងឯងហើយអ្នកដែលគាត់និយាយមានខុសត្រូវទោះបីកំណត់យើងខុសគ្នាមិនអែនយើងអត់ចាំអាចចេប៉តិចគ្នាទេយើងទទួលស្គាល់សរសច្បងខ្ញុំសិស្សតអ្នករៀនបណ្ឌិតបណ្ឌិតជាមួយគ្នាកំណត់ខុសគ្នា អើកាន់គណៈប៉ខុសគ្នាកំណត់ចេញមកខុសគ្នាពេលដែលនិយាយគ្នានិយាយវិនិច្ឆ័យទៅគេគោរពគ្នាទៅវិញទៅមកគេគោរពកំណត់គាត់គាត់គោរពកំណត់គេហើយខាងក្រៅមិត្តភក្តិគ្នាធម្មតាតែកំណត់គឺខុសគ្នាការយល់គឺខុសគ្នាអញ្ចឹងពេលខ្លះមនុស្សថ្លៃមនុស្សដែលមានសេចក្តីថ្លៃថ្នូរគឺមិនចាប់អាចទៅជេរអ្នកដទៃទេពួកយើងមានកំណត់ខុសគ្នាគឺมันប្រកាសថាគេខុសទេឧទាហរណ៍ថាញោម ចូលចិត្តរូលលិនខ្ញុំគិតថាគាត់មានសមត្ថភាពឲ្យប៉ាកែឲ្យកប្លែងអ្នកខ្លះស្អប់អញ្ចឹងទៅគាត់សួរខ្ញុំខុសហើយគាត់ខុសវាអាចមានអ្នកណាខុសអ្នកណាត្រូវទេគាត់ណាចំណូលចិតខុសគ្នាមនុស្សមានកម្រិតខុសគ្នាទៅញ៉ាំម្ហូបដូចអញ្ចឹងណាខ្ញុំហូបម្ហូបនេះខ្ញុំថាអត់ឆ្ងាញ់តែគេគេថាឆ្ងាញ់អ្នកណាខុសអ្នកណាត្រូវមនុស្សគឺយើងមានកម្រិតខុសគ្នាណានិយាយទៅវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេខ្ញុំគ្រាន់តែចង់បកស្រាយចំណុចហ្នឹងឲ្យបានច្បាស់ព្រោះអី គឺការទៅសេពេលខ្លះវាប្រ bạc ជាងការនិយាយនិយាយយើងបញ្ចិះបញ្ចូលចឹងណាថ្ងៃចឹងអរគុណបងប្អូនទាំងអស់គ្នាបាយបាយ